ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំបទធ្វើណែមជូរបងប្អូនហើយនេះគ្រឿងផ្សំរបស់ខ្ញុំបងប្អូនមានដូចអង្ករលីងខ្ញុំដាក់6ស្លាបព្រាស្ករកន្លះខាប់ហើយនឹងជីសាំងក្រហមយើងចង់ដាក់ខ្ញុំដាក់មកតិចមួយបាច់ខ្ញុំដាក់អស់បងប្អូនហើយនឹងម្រេច2ស្លាបព្រាបាយអំបិល1ស្លាបព្រាកាហ្វេទឹកត្រី4ស្លាបព្រាបាយហើយនឹងម្ទេសនេះហើយនឹងខ្ទឹមសចិញ្ច្រាំហើយខ្ទឹមសនេះដាក់ចំណិតពីលើបងប្អូនហើយបងប្អូនតាមដានធ្វើជាមួយខ្ញុំបន្តទៀតហើយនេះសាច់តិចទៀតខ្ញុំយកវាទៅហាន់បងប្អូនខ្ញុំទិញអាយរ៉ោនខ្ញុំយកវាទៅហាន់ដាក់ហាន់ហើយខ្ញុំយកទៅកិនហើយបានខ្ញុំយកលីគ្រឿងបន្តទៀតបងប្អូនចាំតាមដានបន្តទៀតបងប្អូនហើយនេះគ្រឿងផ្សំដែលខ្ញុំទៅដាក់ចូលទៅក្នុងអាណែមហ្នឹងបងប្អូនឲ្យវាកាច់អញ្ចឹងហើយខ្ញុំកិនសាច់ខ្ញុំដាក់វាលាយចូលក្នុងហ្នឹងបងប្អូនហើយអញ្ចឹងបងប្អូនចាំតាមដានបន្តខ្ញុំកិនសាច់ទៀតបងប្អូនហើយបន្ទាប់បងប្អូនខ្ញុំយកសាច់គោហ្នឹងយកមកជូតបងប្អូនជូតឲ្យអត់លាងឲ្យបងប្អូនធ្វើណែមជូតបើយើងលាងវាខូចបងប្អូនខ្ញុំយកមកខ្ញុំជូតឲ្យវាស្ងួតទឹកគេខៃกระดาษយើងกระดาษនេះយើងយកមកជូតឈាមសាច់គោហ្នឹងឲ្យវាអស់ឈាមឲ្យអស់ទឹកឲ្យវាស្ងួតហើយទៅទីខ្ញុំភ្លាអាខ្លាញ់ពីគោរបស់វាហ្នឹងបងប្អូនភ្លាវាអស់ចេញមានខ្លាញ់តែនេះបងប្អូនទីទៀតខ្ញុំភ្លាវាយកខ្លាញ់នេះចេញចោលវាកុំឲ្យវាជាប់នៅក្នុងសាច់ជូតឲ្យវាស្ងួតមែនតើបងប្អូនអញ្ចឹងយើងធ្វើអត់ណែមយើងវាខូចនេះបងប្អូនសាច់គោរបស់យើងចាំបានភ្លាយកអស់ខ្លាញ់ចោលពីដុំហ្នឹង2គីឡូកន្លះបងប្អូនប៉ុន្តែយើង2គីឡូកន្លះទៅវាមានទាំងខ្លាញ់របស់វាទៀតភ្លាខ្លាញ់ឲ្យវាមិនចោលទៀតអស់ហើយជា2វិខាំដែរឥឡូវយើងជូតវាឲ្យវាឈ្ងួតមែនទែនឲ្យអស់ឈាមនេះហើយចាប់តាមកាត់ដាក់កិនបងប្អូននេះបងប្អូនសាច់គោខ្ញុំបានហាន់រួចបានប៉ុណ្ណេះហើយឥឡូវទីទៀតខ្ញុំចាប់ផ្ដើមយកវាទៅកិនហើយកិនហើយខ្ញុំទៅដាក់វាចូលទូទឹកកកពី3ម៉ោងដើម្បីឲ្យវាកក់ឲ្យវារឹងបន្តិចបានខ្ញុំយកចេញមកធ្វើបន្តទៀតដើម្បីឲ្យសាច់ហ្នឹងវាស្វិតល្អបងប្អូនដល់វគ្គដាក់សាច់គោកិនណាបងប្អូនសាច់ខ្ញុំបានកិនហើយបងប្អូនម៉ត់ល្អមើលនេះម៉ត់ស្លុងយកមកល្អហើយខ្ញុំទៅដាក់ទូទឹកកករឹងឲ្យវារឹងប្រហែលជា2ទៅ3ម៉ោងឲ្យវារឹងកក់
កក់បន្តិចបាទខ្ញុំយកចេញមកខ្ញុំកិនដាក់គ្រឿងបងប្អូនល្អបងប្អូនសាច់ស្វិតហើយល្អហ្មងមិនតាន់នេះផងឡើងក្រហមល្អនេះសាច់គោខ្ញុំបានច្រកស្បោងបងប្អូនច្រកស្បោងទាំងពីរស្បោងទៅវាស្ដើងបន្តិចដើម្បីខ្ញុំយកទៅដាក់បកកឲ្យវាកក់ហើយវាលឿនបងប្អូនបើវាដាក់ក្រាស់ពេកវាត្រូវចាំយូរតម្រាំតែវាកក់ដល់អញ្ចឹងខ្ញុំដាក់វាឲ្យវាស្ដើងទៅវាលឿនកក់លឿនបន្តិចបងប្អូនសាច់នេះវាមកសឡប់ដាក់ទឹកកកដាក់ឲ្យវិញវាមិនអត់ជាងវាកក់ទឹកដាក់វាចុះមកឲ្យយើងដាក់គ្រឿងដាក់ទឹកត្រីដាក់អំបិលឲ្យចូលទឹកត្រីនឹង4ស្លាបព្រាបងប្អូនអំបិលមកព្រាកាហ្វេស្ករកន្លះខាប់ស្ករលីងនេះ6ស្លាបព្រាថែមវាហើយសាច់ខ្ញុំ2គីឡូកន្លះបងប្អូនក្នុង1កន្លះគីឡូមកកញ្ចប់ម្សៅនឹង ដាក់ម្រេចជាងវាលួចមកពេកដាក់នេះចូលបាយជ្រូកចំកាត់នេះទៅចាហើយពេញពេកបងប្អូន cục thì khoai này thì mình đã trơn sạch trơn về những phình
สบายชื่อเดือนสบายชื่อKalau lebih baik kita kita ni lah betul. Hai sạch nhưng là vậy hai là sweat không ổn nữa sweat hai lấy chập đai miếng nhặt cho bao sweat ló bong ổn lấy về chụp pi bao không có được crack đấy sạch sweat ló lấy mẹ đi smile vâng chúng có mong là đi smile Hello bong ôn làm giống ma chua bong ôn chua ngay là mom pi dũng phải sốt ló bong ôn nó sao chứ thì sao chứ sôi ngay là suối sao thấy suối anh sốt suối sạch pi cả lỗ cả lá không man pi sẽ bao nữa cái chấm dứt chấm đặt mặt tê hết tâm so lụi bong ôn người chanh có hôm lo mình tên là suối vật hết vật suối bong ôn ở lỡ nam nhâm đi nam chu nhâm đi rồi bong ôn anh chỉ phải thật nhanh bong ôn xuôi nhanh để mà bong ôn ở đây chuyện đậm mặt tê trơn mà khang đi nhập này nhằm mặt tê trơn anh đây thì tơi đậm tê bong ôn này tịch cái luôn nè kim tơi vào cái mặt tê ấy bong ôn vậy phải thay nhanh bong ôn nói xuôi gì ta xuất xuôi đầm đong bong ôn theo tam tạm mơ bầm nhanh chưa không không tình yêu nhanh lên nhằm mặt lông hay trong mặt lông dựa bong ôn nhanh thôi chuyện nhằm được sâm so nếu bạn bia mà phong thì mặc sẽ có một cái lôi mà êm mà nhanh hai lên một cái chọc đấy ấp toàn đi bong ôn nhưng cắt làm cái chọc ra đừng cái chọc đấy còn từ ấp toàn này là từ cỏ thân tại mà từ to đấy hai bong ôn hơi xa để em làm mông
pi gấp chui là món xanh mà ai tôi bom lại cho mọt anh ấy biết cắt trong ngắn đi cắt ôi trời ơi pi gấp chui là món xanh anh chỉ tua bằng ôn ai đây video bông thêm bắn chó bằng ôn chụp điểm bằng ôn chụp nhầm video rồi điện mình phải điện bằng ôn ai xong bóc con ai xong bằng ôn chui cho like hay subscribe bằng ôn xong bóc con xong chụp điểm bằng ôn